ផ្សារព្រឹកមិញហ្នឹងគឺឃើញអ្នកលក់គឺគាត់យកផ្កាខាត់ណាយកមកលក់ល្អល្អខ្លាំងមែនទែនហើយក៏បានសួរគាត់ថាខាត់ណាណាយកមកពីខាងណាគាត់ថាយកមកខាងស្អាងអញ្ចឹងណាបងប្អូននិយាយចំទៅចំពោះបន្លែបើសិនជាល្អពេកក៏ខ្ញុំអត់ទិញដែរបងប្អូនខ្ញុំខ្លាចគេបាញ់ថ្នាំបាញ់អីអញ្ចឹងណាអញ្ចឹងហើយឃើញបន្លែនោះវាមានតកៅផងវាមានអីផងហើយសាកសមនៅលោកពុកខ្ញុំគឺគាត់ប្រហែលថ្ងៃគឺគាត់ហត់ណាបងប្អូនណាធ្វើការមិនថាប្តីខ្ញុំមិនថាលោកឪពុកខ្ញុំទេអញ្ចឹងហើយគឺមានតែដើរបដើគិតបដើតាត្រូវធ្វើម្ហូបអីហើយថ្ងៃនេះគឺមានជំនួយការពិសេសខ្លាំងមែនតើគឺអ្នកម្ដាយខ្ញុំគឺគាត់ជួយចិត្តបន្លែចិត្តអីចឹងណាបងប្អូនហើយខ្ញុំនេះមកកញ្ច្រាំខ្ទឹមមកហើយហាន់ស្លឹកខ្ទឹមទុកឲ្យហើយមកព្រោះអីនៅពេលដែលយើងឆាទៅគឺមានបន្លែស្រាប់រួចរាល់ចឹងណាបងប្អូនឥឡូវមុននឹងខ្ញុំយកសាច់មាន់ទៅឆាហ្នឹងគឺខ្ញុំស្រុះមុនសិនណាបងប្អូនបើសិនជាយើងអត់ស្រុះទេគឺសាច់មាន់ធុកក្លិនឆ្អាបខ្លាំងមែនទេបងប្អូនណាគឺញ៉ាំអត់កើតទេបើសិនជាយើងធ្វើអញ្ចឹងទៅអឺគឺញ៉ាំទៅអត់ឆ្អាបណាបងប្អូនវាអត់ទលាន់ណាហើយបើអត់ស្រុះតែម្ដងបងប្អូនណានិយាយពីចាស់ក្លិនឲ្យក្លិនឆ្អាបក្លិនឈាមនឹងមកអត់ឆ្ងាញ់ទេបងប្អូនណាញ៉ាំទៅដូចដូចចង់មិនទេបងប្អូនវាវាវាបំពង់កខ្ញុំវាលេបទៅវាអត់រួចមិនដឹងពិបាកនិយាយប្រាប់បងប្អូនឥឡូវមកមើលមុខម្ហូបយើងធ្វើវិញមកឥឡូវយើងបំពងខ្ទឹមឲ្យរៀងឈ្ងុយទៅហើយចាក់ម្ទេសក្រៀមយើងហ្នឹងឆាចូលទៅបងប្អូនហើយនៅពេលដែលយើងចាក់ម្ទេសក្រៀមហើយគឺយើងចាក់សាច់មាន់ដែលយើងអឺស្រុះអំបញ្ញមិញហ្នឹងណាចាយើងចាក់ចុះទៅឆា2 3ត្រឡប់ទៅហើយចាំយើងផ្សំគ្រឿងតាមក្រោយហើយគ្រឿងយើងគឺមាននៅក្នុងផ្ទះបាយស្រាប់ស្រាប់ហ្នឹងឯងបងប្អូនមានមានដូចជាស្ករអំបិលប៊ីចេងទឹកត្រីឬមួយក៏ទឹកប្រេងខ្យងម្សៅស៊ុបម្សៅអីហ្នឹងហើយកុំភ្លេចលួយម្រេចតិចផងបងប្អូនព្រោះថាយើងអត់ចោលម្រេចទោះបីយើងដាក់ម្ទេសក្រៀមប៉ុណ្ណាក៏វាអត់ហឹរដែរបងប្អូនវាអត់មានហឹរទេហើយចំពោះអឺផ្កាខាណាហ្នឹងគឺខ្ញុំអត់បានស្រោះណាបងប្អូនព្រោះដោយសារនៅពេលដែលយើងឆាហើយគឺយើងគ្រប4 10នាទីទៅគឺវាស្លោកវារៀងឆ្អិនហើយហើយយើងឆាច្របល់កូរត្រឡប់កូរត្រឡប់វាប្រហែល4 10 20ជុំអីទៅបងប្អូនឲ្យវាសប់ចូលគ្រឿងគ្នាបានឆ្ងាញ់និយាយចាំមកម្ហូបមួយមុខនេះគឺខ្ញុំធ្លាប់ធ្វើពីមុនមកដែរក៏ប៉ុន្តែធ្វើហើយគឺវាអត់ឆ្ងាញ់វាមានក្លិនឆ្អាបដោយសារអីដោយសារតែខ្ញុំអត់បានយកសាច់មាន់យកទៅស្រុះហ៎តែធ្វើវគ្គនេះអូយបងប្អូននិយាយពីឆ្ងាញ់កប់សេរីនិយាយពីឆ្ងាញ់សាហាវហ្មងបងប្អូនចាស់ក្លិនអ្នកភូមិខ្ញុំគឺគាត់ដើរមកសួរថាធ្វើម្ហូបអីគេគាត់ក្លិនឈ្ងុយម៉េះចឹងហើយគាត់មើលហើយគាត់ថាអេធ្វើឲ្យច្រើនទៅគាត់សុំមួយចានចឹងណាធម្មតាឲ្យបងប្អូនអ្នកចិត្តខាងគឺតែងតែនិយាយលេងអញ្ចឹងឯងឥឡូវម្ហូបឆាខ្ញុំក៏បានឆ្អិនរួចរាល់ហើយដែរបងប្អូនហើយមុខម្ហូបមួយមុខនេះបងប្អូនសម្រាប់អ្នកដែលលើសជាតិខ្លាញ់ណាកុំភ្លេចញ៉ាំផ្កាខាត់ណាឲ្យបានច្រើនផងព្រោះអីអឺសម្បូរអ្នកដែលមានខ្លាញ់រុំបេះដូងខ្លាញ់អីហ្នឹងបងប្អូនព្រោះអីផ្កាខាត់ណាគឺវាជំនួយច្រើននិយាយចំជំនួយសុខភាពយើងច្រើនណាស់ណាស់តែអឺមនុស្សយើងគឺអត់ដឹងអញ្ចឹងណាអត់ដឹងពីអត្ថប្រយោជន៍នៃផ្កាខាត់ណាយើងនឹងឯងបងប្អូននិយាយចាំទៅបញ្ចូលសំឡេងនេះរៀងស្អកតិចបងប្អូនព្រោះអត់សូវស្រួលខ្លួនទេហើយដល់វគ្គមកឲ្យឪពុកម្ដាយខ្ញុំហូបហើយបងប្អូនព្រោះនេះជាអាហារដំបូងគេសម្រាប់ពួកគាត់ចឹងណាសម្រាប់បងប្អូនដែលមានចាស់ចាស់មានឪពុកម្ដាយចាស់ចាស់គឺធ្វើបែបនេះទៅបងប្អូនព្រោះអាហារដំបូងគឺខ្ញុំអត់ដែរចោលទេបងប្អូនសម្រាប់ពួកគាត់ចឹងវីដេអូចែករំលែកក៏មានតែប៉ុណ្្នឹងទេអរគុណ bye bye។